បាទលុបដីរួមចែកលុយមិនស្មើទូហង្សាដល់អ្នកកសែតចុះទៅសួរនំមានបញ្ហាជាមួយអ្នកកសែតបាទទូហង្សាជាមួយអ្នកកសែតដែរបជាបរតរួមនៅក្នុងភូមិប្រៃថ្លាំងសង្កាត់ជើងឯកខណ្ឌអង្គរបានមូលមតិគ្នាផ្តិតមេដៃលុបដីរួមមួយកន្លែងនៅក្នុងភូមិឲ្យទៅក្រុមហ៊ុនមួយដោយសន្យាថានឹងចែកលុយស្មើស្មើគ្នាលុបដល់ពេលមេក្រុមចែកលុយមានអ្នកខ្លះបានហើយអ្នកខ្លះទៀតមិនបានបានធ្វើឲ្យអ្នកដែលមិនបានទទួលលុយនោះមានការខឹងសម្បារទៅនឹងមេក្រុមក៏ផ្ទុះការតវ៉ាប្រកែកដំឡើងរសៃកដាក់គ្នានៅក្នុងផ្ទះរបស់ពួកគាត់ខ្លះទៀតបានលើកឡើងថាពេលប្រដ្ឋមេដៃទាំងអស់គ្នាពេលបានលុយអ្នកខ្លះអត់អ្នកខ្លះបានហេតុការណ៍នេះបានកើតឡើងនៅរសៀលថ្ងៃទី4ខែកញ្ញាឆ្នាំ2018គណៈដែលកំពុងតែប្រកែកឆ្លោះគ្នានោះអ្នកសារព័ត៌មានក៏បានទៅដល់ហើយបានថតប្រដិតយករូបភាពពីសកម្មភាពឆ្លោះប្រកែកគ្នាពេលនោះក៏មានសមាជិកប៉ុស្តិ៍នគរបាលប្រៃកំពឹសចូលរួមទាំងលោកមេប៉ុស្តិ៍ផងដែរនៅក្នុងចំណោមប្រជាពលរដ្ឋដែលមានបញ្ហាពេលអ្នកសារព័ត៌មានកំពុងថតស្រាប់តែប្រជាពលរដ្ឋដែលទទួលបានលុយជាច្រើនអ្នកបាននាំគ្នាមកខាត់និងចាប់បង្ខំឲ្យលុបរូបថតចោលមិនតែប៉ុណ្ណោះថែមទាំងជេរប្រមាថមើលងាយមកលើអ្នកសារព័ត៌មានហើយអ្នកខ្លះបានយកទូរស័ព្ទដៃរបស់អ្នកថត Facebook Live ថែមទៀតនិងអ្នកខ្លះសង្ស័យស្រវឹងស្រាទៀតផងបានមកនិយាយប្រមាថអ្នកសារព័ត៌មានថាបើពួកឯងអត់មានលុយមិនមិនមកសុំអញឯងមកថតធ្វើអីព្រមទាំងនិយាយមិនមានសុជីវធម៌រស់នៅក្នុងសង្គមបន្តិចសោះនឹងមិនចេះឲ្យតម្លៃខ្លួនឯងនិងអ្នកដទៃសូម្បីតែបន្តិចទាំងដែលអ្នកសារព័ត៌មានមិនទាន់បានសួរនាំរឿងឲ្យច្បាស់លាស់ផងថែមទាំងគម្រាមប្តឹងបើយករូបភាពទៅផ្សាយដោយសារតែមិនចង់រឿងវែងឆ្ងាយអ្នកសារព័ត៌មានក៏បានលុបរូបថតចោលខ្លះទៅទើបចេញពីទីនោះបានបាទបាទមិនចឹងទេគាត់ត្រូវតែឡើងផ្កែឲ្យឡើងអីទៅរួចទេអញ្ចឹងទៅលចេញវិធីដោះបាទហេតុអ្វីតែគួរឲ្យហួសចិត្តខ្លាំងបំផុតនោះគឺពេលដែលវិជ្ជាពលរដ្ឋឡោមព័ទ្ធអ្នកសារព័ត៌មានគម្រាមឲ្យលោករូបភាពនោះបែរជាលោកមេប៉ោះជើងឯកនាំកូនចៅជិះម៉ូតូចេញពីកន្លែងកើតហេតុទៅបាត់មិនមានការអន្តរាគមន៍នោះឡើយបាទបាទអីមានប្រហែលជាមេប៉ោះនោះបានកញ្ចប់ជាមួយនឹងគេដែរនោះចា៎បាទមិនចឹងទៅជួយដោះស្រាយព្រោះអីវិវត្តវិវាននេះវាត្រូវតែមានការដោះស្រាយអញ្ចឹងមានអ្នកណាគេដែលជាសមាជិកទៅជួយដោះស្រាយកើតក្រៅពីសមាជិកបាទអញ្ចឹងសមាជិកត្រូវខាត់ទៅដោះស្រាយសិនឥឡូវមើលសកម្មភាពរបស់គាត់ខាត់ម៉ូតូអ្នកសារព័ត៌មានខាត់អីគឺអត់ឲ្យទៅហើយទៅរឿងលើអេលុបលុបចេញលៀងណាអញ្ចឹងគាត់ស្វឹងណាហ៊ានទុកបាទអញ្ចឹងល្អបាទសម្រាប់អ្នកសារព័ត៌មានយើងបាទជូនពរបាទនេះជាកិច្ចការមួយដែលសំខាន់យើងចេះបាទបត់បែនតាមកលៈទេសៈតាមពេលវេលាបាទអ្វីដែលយើងនេះយើងកុំបង្ករឿងជាមួយគាត់យើងមិនបាច់ប្រធានសាសនាជាមួយគាត់ទេប៉ុន្តែយើងទទួលបានមកវិញគឺទិន្នន័យព័ត៌មានបាទអ្វីដែលសំខាន់នោះយើងឡាយហើយគឺឡាយហើយបាទហើយបិទទូរស័ព្ទដោះថ្មទុកទៅហើយដើរចេញមកបាទខ្ញុំដោះថ្មទុកហើយវាមានស្អីទៀតទេអស់ហើយលុបអស់ហើយឡាយក៏វាមិនអាប់ដេតទេអញ្ចឹងទៅយើងបានលក្ខណៈមួយគេថាស្រួយខ្លួនរៀងខ្លួនបាទប៉ុន្តែសូមសរសើរបាទបងប្អូនប្រជាពលរដ្ឋដែលបានសហការជាមួយគ្នាយ៉ាងល្អបាទលោកដីរួមបាទដល់ពេលចែកលុយអត់ស្មើបានឆ្លោះគ្នាចា៎ហើយដល់ពេលមានរឿងជាមួយអ្នកសារព័ត៌មានបាទជាការមួយគឺគួរឲ្យប្រយ័ត្នបារម្ភមែនតែនបាទហេតុតែអ្នកចង់បានលុយលោភលន់បាទមើលជាអល់មើលថាហើយសំខាន់លុយត្រង់ណានិយាយទេពួកឯងថតទៅអីអ្ហាពួកឯងអត់លុយឯងមិនសុំលុយអញហ៎អេខ្លាំងមកគាត់បងមហិមាបាទអរគុណទុកចាណាហើយមេប៉ោះដល់ស្រែយ៉ាងណាដែរបាទព្រោះមេប៉ោះអីហាក់បីដូចជាអនខ្សោយបាទខ្សោយហ្មងបាទកំសោយហ្មងមេប៉ោះមួយនេះបាទគេខ្លួនបាត់គេខ្លួនបាត់ហើយដល់ស្រែទៅអញដឹងប្រុចយេ